ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណគណៈបកទាំងឡាយលោកនាយករដ្ឋមន្ត្រីអត់យកខួរក្បាលគាត់ទៅខ្វល់ទេអត់យកភ្នែកគាត់ទៅខ្វល់ទេអត់យកពេលវេលាទៅគាត់ទៅខ្វល់ទេគាត់បែរទៅជាមកខ្វល់ជាមួយនឹងគណៈបកខ្មោចមួយតែគាត់រំលាយតែគាត់សម្លាប់ចោលនេះទៅវិញបាទបងប្អូនគិតទៅមើលគិតទៅមើលមានន័យថាម៉េចមានន័យថាអាបកទាំងប្រមាណនោះភាសាខ្ញុំទេជាតែនិយាយពួកឯងកឡូមិនស្មើអញទេនៅមកកន្លែងហ្នឹងទុកឲ្យអញដោះស្រាយជាមួយអាមួយនេះឲ្យចប់សិនតើបងត្រូវដឹងឯងពួកអាគណៈបកទាំងប្រមាណហ្នឹងមានសមត្ថភាពហើយមិនមែនជាដៃគូរបស់លោករដ្ឋមន្ត្រីមិនមែនមានសមត្ថភាពហើយមិនមែនត្រឹមជាដៃគូទៀតគឺជាកូនចិញ្ចឹមរបស់គេដែលគេជាអ្នករៀបចំអញ្ចឹងអ្វីដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីភ័យអ្វីដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីពុទ្ធដូចគឺគណៈបកសង្គ្រោះជាតិគឺចលនាសង្គ្រោះជាតិគឺអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីភ័យបាទបងប្អូននៅតែប្រកាន់គោលជំហរនេះបានណាធ្វើពហិការមិនចូលរួមតបឆ្នោតនៅថ្ងៃទី29ខែកក្កដានេះលោកនាយករដ្ឋមន្ត្រីនឹងខ្លាយទៅជានាយករដ្ឋមន្ត្រីគេហៅថានាយករដ្ឋមន្ត្រីខ្ញុំប្រើភាសាខ្ញុំនាយករដ្ឋមន្ត្រីអាវ៉ាដែរគឺលោកនាយករដ្ឋមន្ត្រីគ្មានគេថាបាទគឺលោកនាយករដ្ឋមន្ត្រីដែលគ្មាននរណាគេសេះគប់ជាមួយទេព្រោះជានាយករដ្ឋមន្ត្រីខុសច្បាប់នេះបងប្អូនតែបើបងប្អូនខ្លាចញយឺតភ័យឃ្លានមិនមែនបងប្អូនសម្រាប់ចលនាសង្គ្រោះជាតិទេណាមិនមែនបងប្អូនសម្រាប់គណៈបកសង្គ្រោះជាតិទេណាគឺបងប្អូនសម្រាប់ខ្លួនឯងជាការពិតព្រោះអ្វីអ្វីនៅលើចុងម្រាមដៃរបស់បងប្អូនអ្វីអ្វីគឺស្ថិតនៅក្នុងការសម្រេចចិត្តរបស់បងប្អូនគឺគ្មានច្បាប់នរណាមកគម្រាមបងប្អូនបានទេគឺគ្មានច្បាប់នរណាមកដាក់ទណ្ឌកម្មបងប្អូនទេត្រង់តែបងប្អូនតែម្នាក់ឯងគត់បើបងប្អូនខ្លាចបងប្អូនភ័យបងប្អូនញញើតបងប្អូនឃ្លានបងប្អូនកាន់ខ្សែរបស់គេគឺបងប្អូនសម្លាប់ខ្លួនឯងបាទអាការសម្លាប់ខ្លួនឯងនោះបងប្អូនទាំងតាំងពីជាតិតាំងពីអ្នកដែលស្រឡាញ់តាំងពីស្អីសពគ្រប់បែបយ៉ាងគឺបងប្អូនគិតទាំងអស់ហ្នឹងទៅបាទដូច្នេះអ្វីដែលខ្ញុំនិយាយបូកជាមួយនឹងលោកឡុងគាត់និយាយវាសំល្មមនឹងឲ្យបងប្អូនធ្វើការពិចារណាបានហើយមិនមែនជាការបដែបដៅមិនមែនជាការបង្រៀនមិនមែនជាការធ្វើចេះដឹងជាបងប្អូនទេគាត់តែជាការឆ្កឹះនៅអបំនៅសតិសម្បញ្ញៈក្រែងបងប្អូននឹកមិនឃើញមកដល់យើងបញ្ជូនឲ្យគ្នាយល់ឲ្យគ្នាដឹងដើម្បីធ្វើការថ្លឹងធ្វើការថ្លៃធ្វើការពិចារណាដើម្បីឈ្មោះទៅរកជោគជ័យឈ្មោះទៅរកការសម្រេចចិត្តមុតដ៏ត្រឹមត្រូវសម្រាប់អនាគតជាតិសម្រាប់អនាគតបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាបាទសូមអរគុណបាទអរគុណចំពោះការចូលរួមរបស់លោកសច្ចៈដ៏ក្បោះក្បាយហើយអរគុណបងប្អូនបងប្អូនបានស្ដាប់នៅអ្វីដែលលោកសច្ចៈគាត់មានប្រសាសន៍ហើយជាការពិតណាស់រាល់ទស្សនៈដែលលោកសច្ចៈគាត់បានលើកឡើងគឺជាតថភាពសង្គមអត់ប្របាក់ស្ដាប់អត់ប្របាក់យល់ហើយអត់ប្របាក់គិតច្រើនមធ្យោបាយសពបែបយ៉ាងនៅក្នុងការបោះឆ្នោតខ្លាំងខ្លាយរបស់លោកហ៊ុនសែននេះដែលលោកហ៊ុនសែនបានរៀបចំឡើងគោបំណងគឺកុហកសុទ្ធសាធអញ្ចឹងបើបងប្អូនដឹងរបៀបអញ្ចឹងហើយបងប្អូនបារម្ភអីទៀតឥឡូវនេះបងប្អូនមែនទែនអ្វីដែលខ្ញុំបារម្ភអ្វីដែលខ្ញុំបារម្ភគឺអ្វីដែលពួកយើងខ្ញុំខំប្រឹងប្រាប់បងប្អូនទៅនឹងខ្លាចមិនលឺដល់បងប្អូនប្រជាពលរដ្ឋខ្មែរនៅតាមជនបទជាងកាត់មាត់ញោមប៉ុន្តែខ្ញុំសង្កេតថាបងប្អូនប្រជាពលរដ្ឋខ្មែរនឹងប្រើយុទ្ធសាស្ត្រពីបុរាណគឺយុទ្ធសាស្ត្រក្អែកមួយក្អែក10ប្រាប់បងប្អូនយើងឲ្យដឹងអំពីហេតុផលអស់ទាំងនឹងហើយយុទ្ធសាស្ត្រក្អែកមួយក្អែក10ក៏បានយុទ្ធសាស្ត្រប្រស្នាពីបុរាណគេថា7មកគួរយួរគ្រប់ស្រុកក៏បានចែកតែបងប្អូនធ្វើទេអ្វីដែលខ្ញុំកណ្ដាស់ខ្ញុំបាទប្រាប់នេះគឺអត់ឲ្យបងប្អូនពិបាកទេបើបងប្អូនពិបាកក្នុងរយៈកាលខ្លីអានេះជាទស្សនៈតខ្លួនខ្ញុំជាមួយនៅលោកសច្ចៈទេណាព្រោះពួកខ្ញុំពីរនាក់នេះអត់មាននៅក្នុងអង្គភាពណាទេគ្រាន់តែចង់ឲ្យបងប្អូននឹងចេះធ្វើជាម្ចាស់អំណាចតែមិនមែនហៅពួកបណ្ឌិតបញ្ញវន្តដែលកំពុងតែចង់បានអំណាចនឹងមកកុហកបងប្អូនទៅយកអំណាចទេខ្ញុំអត់អញ្ចឹងទេខ្ញុំខុសពីកម្មវិធីរបស់លោកទូចវិបុលអូខេកម្មវិធីខ្ញុំហ្នឹងជាមួយលោកសច្ចៈគឺកម្មវិធីនៅផ្ទះមួយថ្ងៃថ្ងៃទី29ខែកក្កដាឆ្នាំ2018កម្មវិធីនេះគឺជាកម្មវិធីកំណត់រិះហើយជាកម្មវិធីដែលចេញអំពីទស្សនៈរិះផ្ទាល់មិនមែនជាអ្នកនយោបាយទេអញ្ចឹងខ្ញុំនិយាយលោកសច្ចៈលើកឡើងបងប្អូនដែលបានចូលរួមគឺជាការគិតរបស់យើងក្នុងនាមយើងជាប្រជារាស្ត្រអ្នកក្រីក្រលំបាកហើយយើងអត់ចង់លំបាក
ដោយអំណាចជីកជាន់អញ្ចឹងហើយបានជាខ្ញុំមានឱកាសប៉ុណ្ណាលោកសច្ចៈមានឱកាសប៉ុណ្ណាពួកយើងឆ្លៀតឱកាសដើម្បីដល់នៅទស្សនៈខ្ញុំជឿថាបងប្អូនចេះជាងខ្ញុំចេះរស់ចេះរស់ជាងពួកយើងខ្ញុំដែលរស់នៅក្រៅប្រទេសខ្ញុំមិនដែលវាយតម្លៃថាបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកហ្នឹងគាត់មានគំនិតបញ្ញាទុនខ្សោយជាងពួកខ្ញុំនៅក្រៅស្រុកទេប៉ុន្តែគ្រាន់តែខ្ញុំចង់ឲ្យដឹងថាអ្នកនៅក្រៅស្រុកនេះក៏ជាកម្លាំងមួយដែលជួយគិតជាមួយបងប្អូនជួយឲ្យយល់បល់បងប្អូនហើយជួយរៀបចំឲ្យបងប្អូនដែរខ្ញុំជឿថាបងប្អូនឆ្លាតជាងពួកយើងខ្ញុំបាទប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនកុំធ្វើប្រហែសចំពោះនយោបាយរបស់លោកហ៊ុនសែនខ្ញុំចង់ឲ្យបងប្អូនកុំធ្វើប្រហែសជាមួយនឹងនយោបាយលោកហ៊ុនសែនតទៅទៀតនឹងគឺជាអ្វីដែលយើងខ្ញុំថ្ងៃនេះខ្ញុំឡាយ2ដងផឹកមិញខ្ញុំឡាយម្ដងឥឡូវពាក់កណ្ដាលយប់ចិត្តពាក់កណ្ដាលយប់នេះខ្ញុំឡាយម្ដងទៀតណាសុស្ដីអ៊ំសវណ្ណីសែមសុស្ដីបងប្អូនជួបរួមជាតិអញ្ចឹងគឺគោលបំណងតែមួយគត់គឺចង់ឲ្យបងប្អូននៅផ្ទះតែមួយថ្ងៃព្រោះយើងមើលឃើញកាឡាខ្ញុំជឿថាបងប្អូនក៏មើលឃើញកាឡាដោយពួកយើងខ្ញុំដែរមើលឃើញកាឡាដែលលោកហ៊ុនសែនភ័យមួយរយៈហ្នឹងបងលីសេងបងប្អូនយើងមើលឃើញកាឡាហ្នឹងនៅពេលដែលយើងមើលឃើញកាឡាហ្នឹងយើងរៀបចំកាឡាហ្នឹងលោកហ៊ុនសែនគាត់វាយស្ទាក់គាត់វាយស្ទាក់ឥឡូវនោះគាត់បដូរយុទ្ធសាស្ត្រពីគម្រាមកំហែងទៅជាយុទ្ធសាស្ត្រលួងលោមអង្វរកឥឡូវដល់ថ្នាក់ដើរសភាគេណាមេភូមិមេឃុំរបស់លោកហ៊ុនសែនដើរថ្នាក់ដើរលើកដៃចេះប៉ុន្តែអាការលើកដៃរបស់លោកហ៊ុនសែនហ្នឹងគឺដដែលទេបងប្អូនកុំភ្លេចប្រយ័ត្នតែគេប្រើបែបជាមធុវាចាសំដីព្រោះសំដីលួងលោមបងប្អូនធ្លាក់នៅក្នុងអន្ទាក់គេហ្នឹងមានន័យថាបងប្អូនមិនមែនធ្លាក់ប្រាំម៉ាណាត់ទេណាតែធ្លាក់នៅក្នុងអន្ទាក់គេហ្នឹងបងប្អូនធ្លាក់ប្រមាណ20ឆ្នាំទៀតហើយកុំថាឡើយតែបងប្អូនប្រជាពលរដ្ឋខ្មែរធ្លាក់នៅក្នុងអន្ទាក់គេបើធ្លាក់នៅក្នុងអន្ទាក់ខ្មែរដូចគ្នាមិនត្រូវអីទេក៏ប៉ុន្តែយើងធ្លាក់នៅក្នុងអន្ទាក់អ្នកដែលគប់ដុំថ្មខ្ញុំបានប្រាប់ម្សិលមិញថាលោកហ៊ុនសែនគឺជាដុំថ្មលោកសខេងគឺជាដុំថ្មគណៈបកប្រជាជនគឺជាដុំថ្មសម្រាប់គេបោះចូលមកក្នុងស្រុកខ្មែរសម្រាប់ពួកខ្មែរយើងដើរចពុះបែកជើងបែកឈាមបែកច្រមុះអីចឹងទៅដួលបែកក្បាលបែកក្បូងអីចឹងទៅអញ្ចឹងចង់មិនចង់បងប្អូនចង់មិនចង់យើងត្រូវរើសដុំថ្មនឹងចេញប៉ិតណាស់ថាអ្នកគប់ដុំថ្មយើងត្រូវតែស្វែងរកវាតែទន្ទឹមនឹងយើងទៅរកអ្នកគប់ដុំថ្មយើងត្រូវតែចាប់ដុំថ្មនឹងកវែងចោលទៅកន្លែងសវត្ថិភាពកវែងចោលទៅទុកកន្លែងសវត្ថិភាពមួយដើម្បីយកដុំថ្មនឹងមកធ្វើនេះធ្វើនោះសម្រាប់ធ្វើផ្ទះធ្វើស្រ័យទៅយើងកុំបោះចោលដុំថ្មខ្ញុំយល់ទេបងប្អូនកុំបោះចោលដុំថ្មរើសទុកមួយដុំឲ្យចេញពីផ្លូវយើងពិតណាស់ថាយើងប្រកួតជាមួយពួកអាអ្នកគប់ដុំថ្មប៉ុន្តែយើងត្រូវតែរើសដុំថ្មនឹងចេញដើម្បីកុំឲ្យដុំថ្មនឹងវាចពុះជើងយើងយើងត្រូវតែបន្តនយោបាយតស៊ូមតិនឹងតទៅទៀតបាទតស៊ូមតិនឹងតទៅទៀតនឹងហើយជាអ្វីដែលខ្ញុំកណ្ដាលបាទចង់លើកឡើងជំរាបជូនបងប្អូនជួបរួមជាតិនៅថ្ងៃនេះអរគុណចំពោះការចូលរួមរបស់លោកសច្ចៈដែលលោកសច្ចៈមែនទែនទាំងលោកសច្ចៈទាំងខ្ញុំចំណាយពេលវេលានេះគឺគ្រាន់តែដើម្បីឲ្យបងប្អូនចូលរួមចំណាយមួយបងប្អូនទេហើយខ្ញុំកណ្ដាលខ្ញុំបាទជាមួយនឹងលោកសច្ចៈនឹងភាកច្រើនប្រឈមជាមួយនឹងបញ្ហាផ្សេងផ្សេងប៉ុន្តែបញ្ហាប្រឈមវាជាបញ្ហាមួយក៏វត្តចោលទៅពីព្រោះធ្វើជាមនុស្សគ្មានអ្នកណាគ្មានឧបសគ្គឯងវាតើតមានឧបសគ្គទើបយើងអាចដោះស្រាយបានហើយទើបយើងមានដំណោះស្រាយអញ្ចឹងប្រធានបទនិងចំណាប់អារម្មណ៍នយោបាយរបស់លោកសច្ចៈមកប៉ានេះខ្ញុំគិតថាខ្ញុំក៏បញ្ចប់នៅប្រធានបទរបស់ខ្ញុំហើយលោកសច្ចៈគាត់មានអីចង់តទៀតឬក៏យើងអានខមមិនបងប្អូនបន្តិចសិនទៅលោកសច្ចៈឥឡូវនឹងមកម៉ានហើយអូខេគឺ1:34ខ្ញុំខែនេះចាំយើងអានខមមិនទៅបាទបាទសុំចេញសុំចេញបាទព្រោះបងប្អូនចង់ស្ដាប់លោកសច្ចៈដែរបងប្អូនរឿងលេខ4ក្តីរឿងលេខ7ក្តីលេខ20ក្តីលោកឡុងគាត់បានបកស្រាយហើយអស់ហើយមិនចឹងបាទបាទបានបកស្រាយហើយលេខតែខ្ញុំយកឬលេខ7យកមកនិយាយទៅចោះព្រោះរឿងលេខ7នេះវាជាកត្តាសំខាន់សម្រាប់បងប្អូនខ្ញុំបានគិតថាអ្នកដែលដឹងថាលេខ7នេះត្រូវបានផ្លាស់ប្ដូរហើយបានលេខ7នេះត្រូវបានគណៈបកមូលដ្ឋានគេទទួលយកបានគេចាប់យកបានមិនដឹងថាជាការរៀបចំឬមួយក៏ជាការចៃដន្យអីទេបាទជាការរៀបចំឬមួយក៏ជាការចៃដន្យអីទេតែខ្ញុំជឿថាបងប្អូនមួយចំនួនធំជាបានដឹងថាលេខ7នេះនឹងឆ្លាយទៅជាលេខ7របស់គណៈបកមូលដ្ឋានទៅហើយហើយអីក៏ជាពកកាយើងនឹងកាត់ឡើងវាអាចជាការបំផន់មួយ
ជាបាបកម្មជាបុណ្យកុសលឬក៏ជាបាបកម្ម ហើយសូមអរគុណបងប្អូនវគ្គទី3នេះគឺជាវគ្គអានខមមិនបងប្អូនដែលបានចូលរួមហើយសូមអភ័យទោសបងប្អូនវគ្គទី3នេះគឺជាវគ្គអានខមមិនប៉ុន្តែក្នុងការសរសេររបស់ខ្ញុំដាក់ចំណងជើងខាងលើខ្ញុំអត់បានសរសេរខ្ញុំភ្លេចចាំខ្ញុំចូល ហើយខ្ញុំសូមជម្រាបបងប្អូនថាខ្ញុំអានខមមិនមិនបានគ្រប់ទាំងអស់ទេហើយសូមបងប្អូនមេត្តាអភ័យទោសហើយខ្ញុំសូមអគុណចំពោះបងប្អូនដែលបានផ្ដល់នៅគំនិតល្អៗចូលនៅក្នុងបករបស់ខ្ញុំហើយខ្ញុំសូមឲ្យបងប្អូនមេត្តាជួយបន្តផ្ដល់នៅគំនិតយោបល់ឲ្យខ្ញុំផង
ដើម្បីឲ្យខ្ញុំយកមកដើម្បីធ្វើកាឡាយពិតណាស់ថាមានបងប្អូនជាច្រើនដែលគាត់ធ្វើសកម្មភាពខាងក្រៅឆាកហើយគាត់ផ្ដល់គំនិតឲ្យខ្ញុំបងប្អូនអាចចូលទៅក្នុងផេករបស់ខ្ញុំហើយទៅសេមកផ្ដល់គំនិតឲ្យខ្ញុំមកហើយខ្ញុំនឹងយកមកពិចារណាដើម្បីយកមកធ្វើការបកស្រាយជូនដល់បងប្អូនបងប្អូនមានគំនិតថ្មីអីគឺខ្ញុំសូមឲ្យបងប្អូនបញ្ចេញគំនិតយោបល់ឲ្យខ្ញុំហើយខ្ញុំអ្នកឡាយអូខេបើខ្ញុំអ្នកឡាយទុកដូចជាបងប្អូនអ្នកបញ្ចេញទស្សនៈហើយទស្សនៈរបស់បងប្អូនអាចនៅក្នុងប្រអប់messenger របស់ខ្ញុំហើយខ្ញុំអរគុណចំពោះបងប្អូនដែលបានផ្ដល់នូវគំនិតយោបល់កន្លងមកហើយខ្ញុំនឹងរក្សាការសម្ងាត់របស់បងប្អូនហើយខ្ញុំចង់បានយោបល់របស់បងប្អូនបាទយោបល់របស់បងប្អូនគំនិតរបស់បងប្អូនយុទ្ធសាស្ត្ររបស់បងប្អូនយុទ្ធវិធីរបស់បងប្អូនបងប្អូនអាចផ្ដល់មកឲ្យខ្ញុំខ្ញុំនឹងធ្វើការបញ្យលបងប្អូនប្រជាពលរដ្ឋខ្មែរបាទអានឹងខ្ញុំសូមជំរាបជូនប៉ុណ្ណឹងមុននឹងខ្ញុំអានខមមិនសូមអរគុណហើយខ្ញុំសូមអានខមមិនចាប់ពីក្រោមឡើងលើតែម្ដងបងជឹមសវណ្ណគាត់បានសរសេរថាដើម្បីរំដោះប្រទេសកម្ពុជាឲ្យផុតពីក្រញាំពួកផ្ដាច់ការមេដឹកនាំចោលម៉ាស៊ីតមេដឹកនាំហិង្សានិយមសូមបងប្អូនប្រជាពលរដ្ឋខ្មែរមេត្តាកុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះបាទអរគុណចំពោះការចូលរួមយោបល់របស់បងឈឹមសវណ្ណអរគុណបងលីសេងក៏បានលើកឡើងថាប្រកបហើយត្រូវប្រយ័ត្នខ្មែរដែលទន់ខ្សោយដែលលក់ក្បាលឲ្យយន់ពួកនេះគ្មានគេខ្មាស់ទេស្អីក៏ហ៊ានធ្វើដែរបាទអរគុណចំពោះបងលីសេងទោះនៅជាណាសួស្ដីអ៊ំសំណែតវ៉ាន់ទោះនៅទីណាក៏ជាខ្មែរក៏បានសរសេរថាយើងអាចយកឈ្នះបានដោយសម្រាប់នៅផ្ទះតែមួយថ្ងៃថ្ងៃទី29ខែកក្កដាគឺយើងពិតជាឈ្នះឯងបាទជាការពិតអរគុណនៅទស្សនយោបល់អុកបរ៉ានគាត់អរគុណចំពោះការបញ្យលរបស់យើងលោកសច្ចៈបងឃីវសេងលេខ20ជាលេខចុងក្រោយជាទឹកចុងក្រោយរបស់ហ៊ុនសែនបាទអរគុណចំពោះបងឃីវសេងណាវីពៅក៏បានសរសេរថាគេថាលេខ20ហ្នឹងគឺជាលេខចង្រៃឬក៏គេថាលេខនេះជាលេខចង្រៃបាទបាទអរគុណហើយអ៊ំលៀងស្រេងក៏បានលើកឡើងថាសូមអរគុណក្មួយឡុងនិងក្មួយសច្ចៈដែលខំប្រឹងប្រែងជារៀងរាល់ថ្ងៃក៏ដើម្បីប្រទេសជាតិមាតុភូមិយើងទាំងអស់គ្នាបាទអរគុណដូចគ្នាអ៊ំក៏ដូចគ្នាសំទោសអ៊ំក៏ដូចគ្នាដែលអ៊ំបានជួយចែកចាយជាពិសេសខ្មែរអ្នកប្រជាធិបតេយ្យខ្ញុំអរគុណណាបងប្អូនយើងអ្នកនៅក្រៅប្រទេសជាជួយទៅគួរតែសែឲ្យបានច្រើនដល់បងប្អូនខ្មែរយើងនៅក្នុងស្រុកទោះជាតាម Messenger ក៏ដោយតាម Group ក៏ដោយយើងជួយសហការគ្នាយើងជួយសែអ្នកណាក៏ដោយឲ្យតែនិយាយការពារដូចជាអ្នក Live Facebook បងចិត្រាកែវអ៊ំសំអាតបងច័ន្ទដាវីបងសូហ្វីអាន់ដសានបងថាលសវុទ្ធណាហើយឆារ៉ាឆារ៉ាហើយចននីព្រះអាទិត្យហើយសុផលកូនខ្មែរនៅកូរ៉េហើយរិទ្ធិបុត្រអសូរកាយអាសង្ហាលោកគ្រូសុនរាមានអ្នកផ្សេងផ្សេងទៀតបងប្អូនយើងសង្ឃឹមពួកគាត់ទាំងអស់គ្នានឹងតស៊ូមតិយើងជួយចែកចាយឲ្យបានច្រើនបើយើងអត់ធ្វើសកម្មភាពអីនៅក្នុងឆាកយើងអត់អាចចេញឡាយយើងแชร์ទាំងអស់អ្នកណាក៏ដោយយើងแชร์ទាំងអស់ជួយแชร์ទាំងអស់បាទលោកសច្ចៈមានអីចូលរួមទេបាទបាទខ្ញុំក៏ចូលរួមអរគុណបន្តិចដែរពីបញ្ហាហ្នឹងកន្លងមកយើងតែងតែឃើញគណៈបកប្រជាជនតែងតែបង្កើស្ថានភាពបន្លំស្ថានភាពអត់ចាបាទនិយាយអំពីបញ្ហាកັບប្រិឈើអត់និយាយអំពីបញ្ហាការតស៊ូមតិរបស់កម្មករយើងត្រូវបាត់បង់វិរៈភាពមួយគឺលោកជាវិជាបានទទួលមរណភាពដោយគេលួចប្រឡាយជីវិតរបស់លោកបាទប្រឡាយជីវិតរបស់លោកយើងកំពុងតែយកចិត្តទុកដាក់នៅរឿងហ្នឹងស្រាប់តែគេបង្កើតស្ថានភាពអ្វីមួយផ្សេងទៀតហ្នឹងឲ្យយើងបំភ្លេចនៅព្រឹត្តិការណ៍ហ្នឹងកើតឡើងហ៎ហើយ
មានរឿងជាច្រើនទៀតដូចជារឿងលោកបណ្ឌិតកែមលីរឿងលោកឈុតមិធីអោតារឿងប្រតិការដែលកើតឡើងនៅព្រៀងយើងពួកយើងទាំងអស់គ្នាបានធ្វើការចាប់អារម្មណ៍តាមដានសង្កេតស្រាប់តែគណៈបកប្រជាជននោះគេទៅបង្កើតបញ្ហាអីមួយផ្សេងទៀតនោះអោយើងនាំគ្នាដកខ្លួនពីរឿងលោកបណ្ឌិតកែមលីលោកជាលោកឈុតមិធីអីហ្នឹងយើងទៅគិតអារឿងផ្សេងក៏ប៉ុន្តែយើងចង់ឆ្លើយសំណួរហ្នឹងទៅថាលោកនាយករដ្ឋមន្ត្រីថាការគិតការចងចាំរបស់យើងតែជាពលរដ្ឋយើងមិនអាចបំភ្លេចនៅវិរៈភាពដ៏ថ្លៃថ្លាដ៏ឧត្តមឧត្តមរបស់អ្នកតស៊ូរបស់យើងបានទេដូចជាលោកជាវិជាដូចជាលោកបណ្ឌិតកែមលីលោកឈុតមិធីយើងមិនអាចបំភ្លេចបានទេប៉ុន្តែអ្វីដែលយើងដោះស្រាយគឺទៅតាមស្ថានភាពបរិបទនយោបាយបច្ចុប្បន្នកើតអ្វីយើងដោះស្រាយហ្នឹងតែរឿងយើងនឹងពិសាសាច់រឿងទាំងរឿងចាស់និងរឿងថ្មីដោះស្រាយជាមួយគ្នាហើយខ្ញុំក៏សូមអរគុណដល់អ៊ំសំអាតបងកិច្ចឡាងបងចត្រានិងបងចដាវីគាត់លេងបានល្អបងសូហ្វីគាត់លេងបានល្អបាទបងសូហ្វីស្អីយើងក្រុមដល់ហ្នឹងគាត់លេងបានល្អបងទាំងអស់គ្នាសម្ដែងបានល្អអរគុណតែកន្លងមកយើងតែងតែចាប់អារម្មណ៍ទៅលើពួកគណៈបព្វជិជនគេតែងតែសម្ដែងគេតែងតែបង្កើតបញ្ហាគេធ្វើបាយគ្នាគេធ្វើបណ្ដឹងគ្នាគេធ្វើឈ្លោះគ្នាឥឡូវដល់វេនយើងតើវិញយើងបងប្អូនលេងបានល្អសម្ដែងបានល្អពេលនេះបង្កើតការចាប់អារម្មណ៍គេកំពុងតែមើលងាយមើលថោកយើងថាយើងកំពុងតែបែកបាក់គ្នាយើងកំពុងតែឆ្លោះគ្នានេះខ្ញុំធ្វើការកោតសរសើររបស់បងប្អូនចិនដល់បងចិនវីដល់អ៊ំអែដល់បងកែវបអីដល់សូហ្វីអីទាំងអស់ហើយយើងខ្ញុំអរគុណសូមធ្វើការសម្រាប់យើងខំប្រឹងធ្វើតទៅទៀតបាទខំប្រឹងនេះយើងត្រូវតែឆ្កែឆ្មាទេបើយើងអាចខ្លាចទៅជាតហើយនឹងខ្លាឬមួយក៏ទៅបិយអាចធ្វើបានលើនឹងធ្វើតទៅទៀតតែបិញអោកណៈបកប្រជាជននឹងវាមើលមកយើងថាយើងអាវិញតែឯងចេះយើងក៏ចេះដែរបាទសូមអរគុណអីសច្ចៈនិយាយចឹងខាន់សវណ្ណកូតឈាមងាប់អស់វ៉េចេះនិយាយចេះយកមកនិយាយតាមពិតមិនទាន់ចប់ផងហើយវវគេដឹងហ៎អរគុណអរគុណលោកសច្ចៈឥឡូវយើងអានខមមិនតទៅទៀតបាទយើងអានខមមិនតទៅទៀតបាទអឺសុំជួយបិទមូតតិចទៅលោកសច្ចៈអឺខ្ញុំសុំអានខមមិនឡើងទៅលើខ្ញុំអានឡើងទៅលើម្ដងណាបងប្អូនព្រោះបងប្អូនសរសេរពីលើមកច្រើនបាទអឺខ្ញុំអានបងអឺសមារិនអឺគាត់ថា the number CNOM CNOP is stay home for over freedomand Madeleine stay home is number of CNRP បាទអរគុណចំពោះបងសាមារិនដែលបានជួយបញ្ចេញជាយោបល់សំទោសបងបើខ្ញុំអានអង់គ្លេសមិនសូវច្បាស់អីកុំថាអីថាបានព្រោះខ្ញុំអត់ចេះអត់សូវប្រកែភាសាអង់គ្លេសទេណាសូមជំរាបបងប្អូនណាកុំតែសេជ្រៅជ្រៅពេកបើសេប៉ុណ្ណឹងអានបានបាទបាទអឺបងអូកបូរ៉ានគាត់ថាល្អណាស់បងអូនទាំងពីរសូមគ្រប់គ្រងទាំងស្រុងបាទអរគុណដូចគ្នាបងស្រីអរគុណអូខេខ្ញុំមើលខមមិនរបស់ស្រីតូចពួកខ្ញុំអ្នកនៅក្នុងស្រុកយល់ច្បាស់គ្រប់រូបភាពនិងគ្រប់លបែងដែល CPP រៀបចំឡើងពីបត់ពីមួយអាណត្តិទៅមួយអាណត្តិពួកយើងបានបង្ហាញប្រាប់ហ៊ុនសែនច្បាស់ណាស់តាមរយៈការកើនសម្លេងយ៉ាងច្រើនលឹះលុបរបស់គណៈបកសង្គ្រោះជាតិបាទចំណុចនេះត្រង់ទៅណាស្រីតូចអរគុណតែចូលបានជួយផ្ដល់យោបល់នេះគឺជាចំណុចមួយធំធៅពីព្រោះពីមួយអាណត្តិទៅមួយអាណត្តិលោកហ៊ុនសែនធ្លាក់កោតរហូតពីការបោះឆ្នោតតាមប្រជាធិបតេយ្យពិតប្រាកដលោកហ៊ុនសែនអត់មានឡើងក្រៅតែពីប្លន់ក្រៅតែពីលួចក្រៅតែពីកំរាមកំហាចកំឡាចទិញតាក់ទាញទេលោកហ៊ុនសែនអត់មានអីក្រៅតែពីហ្នឹងទេបើអាវុធទាំងអស់ហ្នឹងរបស់លោកហ៊ុនសែនប្រើប្រាស់លែងបានណាព្រោះប្រះចំពោះប្រជាពលរដ្ឋខ្មែរលែងបានណាលោកហ៊ុនសែនអត់មានអីឈ្នះទេចឹងហើយបានជាលោកហ៊ុនសែនអស់កលាដើរពីប្រើអាវុធទិញតាក់ទាញបំផ្លើសបំភ្លៃបំផ្លិតបំផិតបំផោកបំប៉ោងហ្នឹងណាលោកហ៊ុនសែនប្រើអាវុធហ្នឹងអត់បានលោកហ៊ុនសែនរំលាយដៃគូបណ្ដាយនឹងគឺជាសញ្ញាមួយច្បាស់លាស់ណាបងប្អូនបាទខ្ញុំសូមអានតទៅទៀតគួងហានក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរម្នាក់សូមធ្វើការអំពាវនាវដល់កូនខ្មែរស្នេហាជាតិទាំងអស់គ្នាមេត្តារិះគន់សំទោសមេត្តារិះរកមធ្យោបាយឬរកវិធីសាស្ត្រយុទ្ធសាស្ត្រដើម្បីផ្លាស់ប្ដូរយោបល់ឲ្យសមស្របទៅតាមច្បាប់ជាតិនិងអន្តរជាតិ
ជួយប្រទេសខ្មែរយើងឲ្យបានរស់រៀនមានជីវិតស្ថិតស្ថេរជាអមតៈបាទសូមអរគុណចំពោះយោបល់ដ៏ល្អរបស់បងគង្ហានបាទអរគុណមែនទែនបងបងលីសេងប្អូនត្រូវវះកាត់ភាពខ្លាចចាញ់ត្រូវប្រើប្រាជ្ញាដើម្បីទប់ទល់ជាមួយពួកយូគុំអូខេបាទអរគុណបងលីសេងកូនខ្មែរស៊ូស្លាប់ដើម្បីជាតិរស់អរគុណដែលបងបញ្យលអំពីរបៀបចេះប្រើសិទ្ធដោយខ្លួនឯងកុំឲ្យចាញ់គំរាមកំហែងបោកបុគ្គលណាមួយបងនិយាយបានល្អខ្ញុំគ្រប់តរបង 200% ហាច្រើនមែនបងអរគុណអរគុណកូនខ្មែរតស៊ូបាទដង្ខៅក្របីអអរុនសុស្ដីសៃតូចបាទគាត់អរុនសុស្ដីខ្ញុំក៏អរុនសុស្ដីទៅគាត់វិញបាទខ្ញុំមើលតទៅទៀតរសជាតិជីវិតខ្មែរគេមិនទៅខ្មែរគេមិនទៅទេតែបើយួនទៅបោះឆ្នោតទាំងអស់ធ្វើមិនបាទអត់បញ្ហាកុំខ្វល់រឿងយួនទៅបោះកុំខ្វល់រឿងអីសំខាន់ឲ្យតែយើងនាំគ្នាពហិការបាទសំខាន់ឲ្យតែយើងជាខ្មែរនាំគ្នាពហិការទោះជាហ៊ុនសែនប្រើយួនឲ្យទៅបោះក៏ដោយប្រើអីឲ្យទៅបោះក៏ដោយយើងពហិការនៅទីបណ្ដៃយើងពិនិត្យមើលតើយួនទៅបោះប្រមាណនេះទៅបោះប្រមាណអានឹងយើងស្រួលហើយយើងស្រួលហើយបើលោកហ៊ុនសែនឲ្យយួនទៅបោះមានន័យថាលោកហ៊ុនសែនហ្នឹងពិតហើយប្រកបណាអានឹងហើយដែលយើងចង់បានសរុបមកអញ្ចឹងអ្វីក៏ដោយដែលលោកហ៊ុនសែនគាត់ធ្វើនឹងណារូបភាពអីក៏ដោយអ្វីដែលខុសតែប្រមាណយើងចង់បានណារសជាតិជីវិតអញ្ចឹងកុំបារម្ភរឿងហ្នឹងសំខាន់នៅផ្ទះថ្ងៃទី29ខែកក្កដាបាទណាមិតណាគាត់ថា I say not sure គេថាអ្វីដែលយើងនិយាយហ្នឹងអត់ត្រឹមត្រូវទេបាទអរគុណអរគុណអត់បញ្ហាទេបាទបាទអ៊ំវីរៈគឹមបាទស្វាគមន៍សេងទីស្វាគមន៍ហើយបងអសរថៃស្វាគមន៍អត់ខ្វល់សំខាន់ដេកផ្ទះឈ្នះឯងឬក៏ឈ្នះស្អាតបាទអរគុណវិស្វមិត្តអង្គរគាត់បានលើកឡើងថាបុពភវាចាបុពភវាចាហ្នឹងគឺជាសម្ដីផ្ការប៉ុន្តែផ្ការហ្នឹងបង្កប់ទៅដោយបន្លាណាបង្កប់ទៅដោយបន្លាបាទអរគុណសៃតូចបានលើកឡើងថាអ្នកក្នុងស្រុកនិងអ្នកក្រៅស្រុកប្រៀបដូចជាទឹកហើយនឹងត្រីมันអាចខ្វះគ្នាបានឡើយបាទអរគុណបាទអ៊ំសវណ្ណីសេម Good morning Good evening អ៊ំបាទជាសេងយុនគ្មានប្រយោជន៍ក្នុងសង្គមគាត់អត់ដឹងចង់និយាយពីអីបាទបាទបងសមារិនគាត់ថា please stop give your life to Hun Sen control no more it's all of you inside the country now stay home for your freedom and Madeleine now បាទអរគុណបងអរគុណបាទសម័យនេះមិនដូចគ្នាឆ្នាំមិនដូចឆ្នាំ70ទេសម័យនេះប្រជាជនលោកយល់ដឹងច្រើនណាស់ក្រំតែគាត់នៅស្ងៀមស្ងាត់ប៉ុណ្ណោះអរគុណអ៊ំលៀងស្រីបងច័ន្ទរីថាច់គាត់បានលើកឡើងថាធម្មតាទេពួកអនកសម្លាប់គេដោយអយុត្តិធម៌ហើយនោះតែងតែខ្លាចខ្មោចគេមកទាសងជីវិតវិញគ្រប់ពេលបាទអរគុណសៃតូចពួកយើងនឹងប្រើនយោបាយខ្សឹបអរគុណអរគុណសៃតូចសំខាន់ណាស់នឹងបាទរសជាតិជីវិតបោះឆ្នោតលើកនេះខ្មែរ 30% យួន 70% តើគិតអ្ហ្មិចទៅខ្ញុំប្រាប់ហើយថាកុំខ្វល់ខ្មែរយើងមិនបាច់ទៅបោះទេខ្មែរយើងមានច្រើនជាងយួនបាទបាទឲ្យយួនទៅបោះចោះបាទកុំខ្វល់រឿងហ្នឹងយើងមានយន្តការរឿងហ្នឹងបើយួនវិច្ឆិញសកម្មភាពកាន់តែខ្លាំងយើងខាន់កាន់តែច្បាស់អាអ្នកគប់ដីដុំហ្នឹងឲ្យវាដឹងនៅក្នុងអន្តរជាតិតែហ្មងឲ្យពិភពលោកនឹងផ្អើលថាយួនហ្នឹងតាំងពីដើមឡើយវាមិនដែលចេញពីខ្មែរទេអីក៏យើងពិបាកមែនបងប្អូនយើងបខំឲ្យវាចេញមកវាយវាឲ្យចេញរូបចេញរាងពិតប្រកបមើលអាហ្នឹងឯងដែលខ្ញុំចង់និយាយថាកុំនិយាយថាធ្វើតាមអ្នកនយោបាយពង្រៀនយើងទៅកុំសង្ស័យកុំនិយាយកុំសង្ស័យកុំនិយាយរឿងទាំងអស់ហ្នឹងគេដឹងហើយបាទបាទអរគុណ
ដួងជឿនប្រជាជនខ្មែរបើគ្រប់ត្រហើយយ៉ាងណាក៏នៅតែគ្រប់ត្រដូចពីសម័យ70មកម្លេះជ័យយោសម្ដេចទៅអ្នកណាមិនទៅក្បត់ជាតិនេះហើយដូចសម័យហ៊ុនសែនក៏ដូចឆ្នាំ70ខ្មែរប្រកាសជាស្លាប់បាទទស្សនៈបងដួងជឿនបាទអរគុណបាទអូខេខ្ញុំមើលតទៅទៀតបងលោកហ៊ុនសែនថាគាត់អត់មានដីនៅទេគាត់អត់មានដីនៅទេរស់ថ្ងៃនេះគាត់ថារាជខ្មែរមានដីលក់បងហាបាទតែគាត់ចង់និយាយថាគាត់អត់មានដីទេប៉ុន្តែរាជខ្មែរមានដីលក់អាហ្នឹងអត់ដឹងដែរព្រោះកូនចៅលោកហ៊ុនសែនមានដីរាប់ម៉ឺនហិកតានោះបាទអាហ្នឹងយើងពិបាកថាដែរយើងមិនអាចនិយាយដែរព្រោះលោកហ៊ុនសែនគាត់ច្រើននិយាយអីចឹងកុំទៅជឿហ៊ុនសែនបាទចេញក្រៅបង្ហោះ drone លេងវិញប្រសើរជាងបាទវឌ្ឍនាទិត្យបាទអរគុណវឌ្ឍនាទិត្យបាទវឌ្ឍនាទិត្យខ្មែរយើងវាដូចតែគ្នានោះទេបើវៀតណាមលើកឲ្យកាន់អំណាចហើយត្រូវដើរតាមវៀតណាមខ្ញុំជឿថាអ្នកណាក៏យល់ព្រមផងដែរបច្ចុប្បន្នក៏មិនខុសគ្នាដែរលោកហ៊ុនសែនហៅឲ្យមកពាក់ផ្កាយច្បាស់ណាស់អាមួយណាក៏បដូរគណិតអោបដៃអោនក្បាលបោលចូលដូចតែគ្នាចំពោះវឌ្ឍនាខ្ញុំថាមានខ្មែរអ្នកស្នេហាជាតិច្រើនពិតណាស់ថាគាត់ទៅចូលរួមរស់ជាមួយរបបលោកហ៊ុនសែនប៉ុន្តែមនសិការគាត់ណាបងគាត់នៅតែមានគាត់រងចាំឱកាសខ្ញុំអត់ចោទបងប្អូនអ្នកនៅក្នុង CPP ទាំងអស់ហ្នឹងគឺជាអ្នកដែលនេះទេភិកច្រើនដែលគេមិនធ្វើដោយលោកហ៊ុនសែនទេគេអត់ធ្វើដោយមេដឹកនាំធំធំមួយចំនួនទេបាទគេអត់ធ្វើទេជឿខ្ញុំមើលបើមិនចឹងទេមិនមែនលោកហ៊ុនសែននិយាយទេបាទដោយសារលោកហ៊ុនសែនគាត់ដឹងច្បាស់ណាស់គាត់ដឹងច្បាស់ណាស់បើមិនចឹងទេមិនមែនលោកហ៊ុនសែនគាត់រៀបចំកូនចៅគាត់ដើម្បីដាក់អ្នកទុកចិត្តទេដោយសារអីដោយសារនៅក្នុងនឹងវាអត់មានអ្នកដែលគាត់ទុកចិត្តអញ្ចឹងណាអញ្ចឹងយើងកុំនិយាយថាខ្មែរណាក៏ដូចខ្មែរណាអត់ទេបាទនេះជាយោបល់របស់ខ្ញុំឯណាបងបាទសូមជួយលោកសច្ចៈមានអីចូលរួមក្នុងការខមមិនរបស់គាត់បាទអរគុណតខមមិននឹងល្អដែរបើជឿថាអ្នកដែលមានទស្សនៈមានកម្រិតឲ្យតហ៊ុនសែនហើយតែកកាយពីអីតែតែផ្លាស់ប្ដូរកម្រិតបងគិតនឹងត្រឹមត្រូវបាទបាទត្រឹមត្រូវចំពោះអ្នកដែលមិនបានបញ្ចេញកម្លាំងញើសឈាមអ្នកដែលមិនបានតស៊ូណាអ្នកមិនបានស្គាល់អ្វីទៅដែលហៅថាការទុកពើពខាត់អំពីនៃការគ្រប់គ្រងនៃកម្លាំងប្រដាប់អាវុធទាំងអស់សពគ្រប់បែបយ៉ាងបានរៀនសូត្រទៅផ្នែកចំណេះវិជ្ជាទាំងអស់ហ្នឹងហើយស្ដាប់ទៅជួទៅដល់បានឡើងទៅផ្កាយឡើងទៅស័កហ្នឹងបាទបើដល់គាត់ច្បាស់ជាទៅដើរទៅតាមគូការទៅដើរតាមចំណិតអ្នកដែលបន្តគាត់អ្នកដែលឡើងដំណើរគាត់តែលើគាត់ទាំងហើយណាឥឡូវហ្នឹងយើងមិនអាចនិយាយបានទាំងអស់ទេមានអ្នកតស៊ូតាំងពីចំនួនមុនហ្នឹងក៏គាត់មិនអាចយល់ដូចយើងដែរគាត់នៅការពីដែរព្រោះហេតុអីអ្វីក៏បាត់តែគាត់នៅក្នុងគណៈបកប្រជាជនក៏ប៉ុន្តែគាត់តស៊ូរាប់ឆ្នាំមកហើយអញ្ចឹងបាទបាទគាត់នៅរាប់ឆ្នាំណាស់មកហើយមិនឃើញទាំងអស់ហ្នឹងត្រង់តែគាត់ដៃអំពីអត្តមគតិរបស់គាត់ក៏ស្ដាយអំពីពេលវេលារបស់គាត់ដែលគាត់ខំតស៊ូតែមិនមែនសបញ្ជាក់ថាគាត់នឹងក្បត់ជាតិទេចា៎បាទថនថៃមិនមែនសបញ្ជាក់ថាគាត់គ្មានអត្តមគតិទេគ្រាន់តែពួកគាត់ទាំងអស់នោះរងចាំឱកាសណាមួយពេលវេលាណាមួយតម្លៃណាមួយសំស្របគាត់ច្បាស់ណាស់ព្រោះគាត់មានអត្តមគតិមានមនសិការក្នុងការតស៊ូក្នុងការស្នេហាជាតិរួចស្រេចទៅហើយប៉ុន្តែពួកគាត់នៅក្នុងចង្កោមហ្នឹងគេមិនអាចធ្វើអ្វីបានដូច្នេះខ្ញុំឯកភាពទៅតាមទស្សនៈរបស់បងលើកឡើងប៉ុន្តែសំខាន់ពេលនេះយើងកំពុងអាចទៅលើកពួកគាត់ខ្ញុំសួររវាងបងហើយនៅក្នុងវិញតើខ្ញុំនេះបើសិនជាគេហៅខ្ញុំទៅពាក់កាយបិចដោយអ្វីដែលបងនិយាយនេះទី1យើងទៅដែរឬអត់បាទយើងទៅដែរឬអត់បើយើងទៅយើងកំចោតគេយើងចោតខ្លួនឯងវិញមកពីយើងចង់ទៅហើយបើយើងទៅហើយយើងកុំចោតគេយើងមកយើងទៅយើងដាច់ខាត់យើងត្រូវតែធ្វើតាមគេអញ្ចឹងអឺហឺ
អានេះវាជារឿងការប៉ុតឥឡូវខ្ញុំសួរបងវិញសួរបងវិញបងជាអ្នកលើកមតិហ្នឹងចាំបើគេហៅបងទៅពាក់តែ3តើបងទៅដែរឬអត់ណាបងទៅដែរឬអត់បងឆ្លើយមកតែបើបងឆ្លើយថាមិនទៅបងល្អហើយបើបងល្អហើយបងមិនទៅបងចូលមកជាមួយពួកយើងមកអាហ្នឹងវាល្អហើយយើងដោះស្រាយទាំងអស់គ្នាយើងតស៊ូទាំងអស់គ្នាទៀតយើងកុំចូលឲ្យគេប្រើយើងបាទនេះជារឿងដែលខ្ញុំចង់បញ្ជាក់ទេតែបាទហ្នឹងឯងបាទបាទសូមអរគុណលោកសច្ចៈប៉ុន្តែអ្វីដែលគាត់លើកឡើងនេះគឺជាទស្សនៈជាទូទៅឯងគាត់មិនមែនមានន័យថាគាត់នឹងទៅអញ្ចឹងទេជាទស្សនៈរបស់គាត់ណាគាត់មើលឃើញកន្លងមកគាត់ឃើញអញ្ចឹងបាទខ្ញុំឯកភាពទស្សនៈខ្ញុំដូចខ្ញុំឯកភាពទស្សនៈបងតែខ្ញុំសួរគ្នាតែខ្ញុំក៏សួរខ្លួនឯងតែគេហៅខ្ញុំទៅខ្ញុំទៅអត់បាទអញ្ចឹងខ្ញុំសួរទៅបងវិញបើគេហៅបងបងទៅអត់ទៅបងបាត់ទៅតែបងទៅទៅបងលើកបន្តិចទៅមកបងគឺជាអ្នកមិនទទួលផលប្រយោជន៍តែហើយអញ្ចឹងធម្មតាខ្ញុំទៅបាទបងមិនមែនជាអ្នកទទួលផលប្រយោជន៍អញ្ចឹងបងនៅខាងយើងមកខ្ញុំជួយពួកគេទាំងអស់គ្នាយើងតស៊ូទាំងអស់គ្នាបាទឲ្យអ្នកដែលគេគិតពីផលប្រយោជន៍គេអញ្ជើញទៅចុះពួកគេតម្លៃគេបានត្រឹមតែគេប្រើតែប៉ុណ្្នឹងឯងយើងគឺជាអ្នកតស៊ូយើងគឺជាអ្នកដោះស្រាយយើងមិនមែនជាអ្នកឲ្យគេប្រើទេបើទោះជាយើងប្រើក៏ប្រើក្នុងលក្ខណៈមានតម្លៃនៅក្នុងលក្ខណៈដែលយើងមានកិត្តិយសមិនមែនប្រើយើងក្រន់តែបំរើមហិច្ឆតារបស់គេផលប្រយោជន៍របស់គេយើងមិនមែនជាឈ្នន់របស់គេទេបាទសូមអរគុណបាទសូមអរគុណឥឡូវយើងអានខមមិនតទៅទៀតបាទយើងអានខមមិនតទៅទៀតខ្ញុំ scroll ឡើងទៅលើបងប្អូនអ្នកខាងក្រោមឈប់អាសិនបាទខ្ញុំខមមិនឡើងទៅលើបងដនលីគាត់ថាក្មេងម្នាក់ឈ្មោះវិលៀមមិនមែនអ្នកនយោបាយស្អីទេក្មេងម្នាក់នេះគឺជាអ្នកយោបាយឲ្យគេស៊ីតើអូបែបចឹងដឹងហ៎ហ្នឹងហើយហើយរឿងវិលៀមគង់វិលៀមអីឈ្មោះម្នាក់នេះខ្ញុំពិបាកហៅហើយសំបីតែឈ្មោះខ្មែរក៏ខ្ញុំពិបាកហៅដែរណាឈ្មោះខ្មែរមិនដឹងឈ្មោះអីឈ្មោះវែងជាងស្រុកថៃទៀតឈ្មោះដូចថៃមិនដូចមិនមែនខ្មែរមិនឈ្មោះម្នាក់នេះហើយតាមពិតទៅបងប្អូនម្នាក់នឹងខ្ញុំបានប្រាប់បងប្អូនជាយូរណាស់ហើយប៉ុន្តែមានបងប្អូនខ្លះជា fan គាត់ណាអសុំទោសយេសជា fan គាត់នឹងគេអត់ជឿខ្ញុំទេគេខឹងខ្ញុំទៀតថាខ្ញុំនិយាយប្រាប់នឹងថាថាខ្ញុំនឹងមើងងាយគេប៉ុន្តែឥឡូវគាត់ដឹងហើយឥឡូវគាត់ដឹងនៅពេលដែលក្មេងម្នាក់នឹងទៅបង្កើតគណៈបកដើម្បីទប់ជើងខែនឹងដើម្បីចូលរួមនឹងនិយាយប្រឡងជាមួយលោកហ៊ុនសែនអត់អីអត់អីឥឡូវនឹងអ្នកក្នុងស្រុកដែលធ្លាប់និយាយមួយខ្ញុំពីមុនមកដែលជា fanរបស់វិលៀមកងហ្នឹងឥឡូវហ្នឹងវាទៅជាថាខ្ញុំឥឡូវហ្នឹងគេជឿថាខ្ញុំបានឲ្យយោបល់គេពីមុនមកកាលពី7 8ខែមុនហ្នឹងវាទៅជារឿងធំទៅលោកដល់មានគេខឹងខ្ញុំទៀតនោះគេខឹងថាឯងចំណែនគេ live Facebook ដូចគេដែរគ្មានអ្នកមើលច្រើនហើយដល់ទៅចំណែនអ្នកមើលច្រើនអញ្ចឹងខ្មែរយើងចូលចិត្តអញ្ចឹងនៅពេលដែលយើងឲ្យហេតុផលមួយចំនួនទៅគាត់អត់យកឯងគាត់អត់ទទួលយកឯងគាត់ចូលចិត្តមើលតែរឿងបរិមាណគាត់មើលតែរូបភាពហ្នឹងបងប្អូនគាត់មើលតែរូបភាពខាងក្រៅហើយខ្ញុំសូមជម្រាបបងប្អូនខ្មែរយើងមួយទៀតអញ្ចេះខ្ញុំប្រាប់ឲ្យដឹងណាខ្ញុំប្រាប់ឲ្យដឹងអ្នក live Facebook ដូចខ្ញុំណាលោកសច្ចៈណាមិនមែនអ្នកនយោបាយទេបងប្អូនកុំច្រឡំណាខ្ញុំលោកសច្ចៈគ្រាន់តែជាអ្នកនិយាយពីគំនិតការយល់ឃើញផ្ទាល់ខ្លួនរបស់ខ្ញុំទេអញ្ចឹងពេលដែលខ្ញុំនិយាយអីក៏ដោយបងប្អូនទោះជាខ្ញុំនិយាយខុសក៏ដោយនិយាយត្រូវក៏ដោយកុំនិយាយថាខ្ញុំគឺជាអ្នកនយោបាយបច្ចៈបងប្អូនហើយពួកកបងកុំឲ្យបងប្អូនច្រឡំខ្ញុំនេះគ្រាន់តែជាអ្នកនិយាយតាមសង្គម Facebook ទេខ្ញុំមិនមែនជាអ្នកនយោបាយទេពាក្យថាអ្នកនយោបាយវាតើតែមានក្របក្រមវាតើតែមនុស្សនឹងរស់នៅក្នុងក្របក្រមច្បាប់មួយគណៈបកមួយអានឹងទើបគេហៅថាអ្នកនយោបាយហើយអ្នកនយោបាយនឹងគេចែកទៀតដូចជានៅក្នុងស្រុកខ្មែរហ្នឹងអ្នកនយោបាយអ្នកធ្វើនយោបាយគឺសមាជិកសភាសមាជិកសភាឡើងទៅគេហៅថាអ្នកធ្វើនយោបាយឬក៏អ្នកនយោបាយចំណែកឯខ្ញុំនេះពិតណាស់ថាខ្ញុំនិយាយពីបញ្ហានយោបាយប៉ុន្តែខ្ញុំមិនមែនជាអ្នកនយោបាយទេខ្ញុំគឺជាអ្នកគ្រប់គ្រងអ្នកនយោបាយយេចែកឲ្យដាច់បើខ្ញុំមានរឿងអាក្រក់កុំភ្ជាប់ខ្ញុំទៅជាមួយគណៈបកកុំភ្ជាប់ខ្ញុំទៅជាមួយចលនាអានឹងបច្ចៈឲ្យហើយបងប្អូនព្រោះខ្ញុំមិនមែនជាអ្នកនយោបាយទេ Facebook ភ្នាក់ច្រើនណាគឺជាអ្នកគ្រប់គ្រងគណៈបកអញ្ចឹងបើខ្ញុំមានរឿងអាស្រូវផ្ទាល់ខ្លួនរបស់ខ្ញុំគឺអត់មានពាក់ព័ន្ធជាមួយបកអត់មានពាក់ព័ន្ធជាមួយក្រុមណាទាំងអស់
cứ chỉ riêng à sợi to luôn là bạc nhom chẳng bằng ông cũng bảo rắm nét này vô bài nơi ta chỉ nét này vô bài vô lấy bằng ông cái nét tạ sân cru chiết nét này vô bài cái nét tạ sân cru chiết nơi ta chỉ nét này vô bài cái nét tạ sân cru chiết để bằng ông thọp quan thổ phụ quan bị môn mau phân á bằng ông quan thổ phụ quan bị môn mau chẳng chấm nấy ai phụ dương nhom chỉ nét like không bỏ con sân công Facebook cứ chỉ nét quan thổ tê mình men chỉ nét này vô bài tê bật nát tham phụ dương nhom này dễ bị bài hà này vô bài ទោះទាយវិភាគពីលើបញ្ហានយោបាយប៉ុន្តែពួកយើងខ្ញុំមិនមែនជាអ្នកនយោបាយទេអញ្ចឹងខ្ញុំអាចថ្លែងទៅជាអ្នកនយោបាយឲ្យអ្នកនយោបាយហូបយល់ទេបងប្អូនយល់ទេនឹងបងដនលីអរគុណបងដនលីដែលបានសរសេរពាក្យហ្នឹងហើយខ្ញុំសូមជម្រាបអញ្ចឹងបច្ចៈម្ដងហើយម្ដងទៀតថ្ងៃក្រោយបើលោកឡុងមានបញ្ហាបើលោកសច្ចៈមានបញ្ហារឿងផ្ទាល់ខ្លួនណាមួយកុំវាយតម្លៃអាក្រក់ហើយកុំអនសពុនចិត្តជាមួយនឹងអ្នកនយោបាយពិតណាស់តែខ្ញុំគ្រប់គ្រងអ្នកនយោបាយសង្គ្រោះជាតិប៉ុន្តែខ្ញុំមិនមែនជាសមាជិករបស់ពួកគាត់ទេគាត់អត់អាចមកគ្រប់គ្រងខ្ញុំបានទេហើយបើខ្ញុំនិយាយត្រូវគាត់ក៏ដសើរខ្ញុំតែបើខ្ញុំនិយាយខុសគាត់ក៏រិះគន់ខ្ញុំអញ្ចឹងឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនឹងរៀនមើលអ្នកធ្វើនយោបាយនិងអ្នកនិយាយពីបញ្ហានយោបាយឲ្យបានច្បាស់បើពួកខ្ញុំហើយមានបញ្ហាថ្នាក់ថ្នាក់ដោយប្រការណាមួយពួកខ្ញុំអត់មែនជាអ្នកនយោបាយទេវាជារឿងរបស់ពួកយើងខ្ញុំអញ្ចឹងណាបងប្អូនហើយបន្តដំណើរជាមួយអ្នកនយោបាយតទៅទៀតសូមឲ្យបងប្អូនដាក់ចិត្តដាក់កាយបន្តដំណើរជាមួយអ្នកនយោបាយពោលគឺអតីតអ្នកនយោបាយគណៈបកសង្គ្រោះជាតិតទៅទៀតដើម្បីជួយស្ដារនិងជួយប្រទេសកម្ពុជាយើងសំទោសជួយស្ដារអ្នកទោសនយោបាយរបស់គណៈបកសង្គ្រោះជាតិនិងជួយធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងមកវិញអានឹងសូមបញ្ជាក់ឲ្យអរគុណចំពោះបងដនលីដែលគាត់បានសរសេរហ្នឹងទៅវិលៀមកងឯងប៉ុន្តែខ្ញុំហ្នឹងក៏ជាអ្នកនយោបាយឲ្យអ្នកនយោបាយដែរអានឹងនិយាយគ្នាឲ្យច្បាស់ប្រាប់បងប្អូនឲ្យច្បាស់កុំឲ្យច្រឡំថាឲ្យលោកឡុងលោកសច្ចៈហ្នឹងពិតជាអ្នកនយោបាយអីមែនទេកុំច្រឡំច្រឡំឲ្យពួកខ្ញុំអត់ទេណាពួកខ្ញុំអត់ទេពួកខ្ញុំមិនមែនអ្នកនយោបាយអានឹងសូមបញ្ជាក់ឲ្យហើយពួកខ្ញុំគ្រាន់តែជាអ្នកគាំទ្រអ្នកនយោបាយនិយាយពីការគ្រប់គ្រងតែប៉ុណ្្នឹងបាទសូមអរគុណនឹងបញ្ជាក់ម្ដងហើយម្ដងទៀតនេះគឺជាសារខ្លឹមសារមួយដែលខ្ញុំចង់បញ្ជាក់ដល់បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកកុំឲ្យឈឺក្បាលហាងៀតជាមួយថ្ងៃក្រោយបើខ្ញុំមានរឿងអីកុំឲ្យឈឺក្បាលហាងៀតជាមួយខ្ញុំអូខេកុំឲ្យបាក់ទឹកចិត្តដោយសារតែខ្ញុំអ្នក live ក្នុងប្រព័ន្ធសង្គម Facebook អូខេបងប្អូនបងប្អូនចងចាំប៉ុណ្្នឹងបាទអមន្ត្រីយួនសប្តាហ៍ថ្ងៃធ្វើការនៅក្នុងស្រុកខ្មែរគ្រប់ស្ថាប័នទាំងអស់ពួកយើងជាកូនខ្មែរនៅចំនួននេះបើយើងមិនជួយស្រោចស្រង់គិតអំពីជាតិទេនាថ្ងៃអនាគតប្រទេសខ្មែរយើងជៀសមិនផុតអំពីអាណានិគមរបស់យួនមិនខានដូច្នេះពួកយើងមានឈាមជ័រជាកូនខ្មែរត្រូវតែរួបរួមសាមគ្គីគិតគូរពីជាតិយើងឡើងវិញបើពុំមានឆន្ទៈស្នេហាជាតិយើងពិតប្រាកដទេប្រទេសខ្មែរយើងនឹងត្រូវសាបសូន្យពុំខានជាពុំខានដូច្នេះសូមបងប្អូនខ្មែរមានសាច់ឈាមជ័រជាកូនត្រូវតែភ្ញាក់រលឹកភ្ញាក់រលឹកឡើងយកស្មារតីស្នេហាជាតិជាធំបើជាតិយើងបាត់បង់លិចលង់ពួកយើងជាកូនខ្មែររស់នៅក៏មិនបានសុខដែរបាទអរគុណចំពោះខមមិនដ៏ល្អរបស់បងគួងហានដែលគាត់បានឲ្យយោបល់យ៉ាងល្អប្រសើរដល់បងប្អូនតាមពិតទៅប្រទេសខ្មែរយើងចំណុចដែលបងតសេថាខ្មែរយើងអនាគតនឹងឈាមជ័រជាខ្មែរក៏គូសុំសុំគីគ្នាឡើងថាយើងនឹងជិះមិនរួចពីអាណានិគមបច្ចុប្បន្ននេះយើងកំពុងស្ថិតនៅក្នុងអាណានិគមថ្មីរបស់គេរួចជាស្រេចប៉ុន្តែគ្រាន់តែខ្មែរយើងអត់ទាន់ដឹងថាយើងកំពុងតែស្ថិតនៅក្នុងអាណានិគមរបស់គេអញ្ចឹងយើងប្រាប់ពីថ្ងៃហ្នឹងទៅយើងពង្រៀនឲ្យបងប្អូនយើងថាដើម្បីដកខ្លួនចេញពីអាណានិគមថ្មីរបស់យើងយើងត្រូវតែនាំគ្នារើសដុំថ្មដែលចំពប់ជើងយើងចេញទុកម្ដុំមែនរើសក្បត់ចោលទេបាទអញ្ចឹងលោកសច្ចៈមានអីចូលរួមខ្ញុំសូមចូលរួមតិចហើយខ្ញុំសូមជំរាបលាព្រោះមានតាតែផ្ទះពីខមមកហើយបាទបាទបាទអរគុណសូមជឿបាទឥឡូវនៅក្នុងបរិបទនយោបាយបច្ចុប្បន្ននេះតួនាទីរបស់យើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋយើងចាំបាច់
ទៅតែប្រឈមទៅតែតតាំងជាមួយអ្នកដាក់កាន់ដំណាក់អាចគេកំពុងតែរោគវិធីសាស្ត្រដើម្បីអូសទាញបងប្អូនប្រជាពលរដ្ឋឲ្យប្រគប់កិច្ចគេដើម្បីគេទៅឡប់ប៊ីជាមួយនឹងអន្តរជាតិដើម្បីឲ្យអន្តរជាតិទទួលស្គាល់គេជាពេលនៅពេលណាដែលគេបោះឆ្នោតចប់គេទទួលបានការគ្រប់គ្រងសម្លេងខ្ពស់ដែលលើសពីភាគរយដែលគេកំណត់អញ្ចឹងគេបានជោគជ័យនឹងបងប្អូនយើងត្រូវតែប្រឆាំងយើងត្រូវតែតទល់ហើយខ្ញុំសូមចូលរួមធ្វើការអំពាវនាវបន្ថែមទៀតនៅក្នុងពេលនេះតាសូមផ្ដាំផ្ញើទៅខាងរដ្ឋាភិបាលយើងអត់បានទៅអំពាវនាវអ្នកគ្រប់គ្រងរបស់អស់លោកទេយើងអត់បានទៅញុះញង់អ្នកគ្រប់គ្រងអស់លោកទេយើងអត់បានទៅឆ្កឹះឆ្កៀលចាក់រុកអ្នកអបតតបអស់លោកទេយើងអំពាវនាវតែបិទយើងអពុកម្ដាយយើងបងប្អូនយើងសាច់ញាតិយើងនិងអ្នកគ្រប់គ្រងរបស់យើងតែប៉ុណ្ណោះថាយើងធ្លាប់ដើរជាមួយគ្នាយើងធ្លាប់ប្រកបប្រកាសជាមួយគ្នាយើងធ្លាប់ជិះទូកជាមួយគ្នាយើងធ្លាប់គ្រប់គ្រងបាក់ដែលយើងស្រឡាញ់ជាមួយគ្នាដូច្នេះយើងនៅតែប្រកាន់គូជំហរជាមួយគ្នាបើសិនជាគ្មានបាក់យើងទៅឈរឈ្មោះបោះឆ្នោតទេគេមិនអនុញ្ញាតឲ្យបាក់យើងទេយើងដែលជាមិត្តភក្តិដែលជាបងប្អូនរួមដំណើរជាមួយគ្នាកន្លងមកយើងត្រូវតែប្រកាន់គូជំហរមិនទៅបោះឆ្នោតជាដាច់ខាតដេកផ្ទះឈ្នះឯងបាទដេកផ្ទះឈ្នះឯងដេកផ្ទះឈ្នះឯងដូច្នេះនេះគឺជាភាសាមួយគឺជាសារនយោបាយមួយដើម្បីបញ្ជាក់អំពីកត្តាសាមគ្គីនេះហើយសាមគ្គីឈ្មោះទៅរកភាពជ័យជំនះបើប៉ុណ្ណេះយើងធ្វើមិនបានទេគ្មានផ្លូវនឹងអាចដោះស្រាយបាននៅពេលក្រោយទេបាទហើយខ្ញុំក៏សូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះដោយសារខ្ញុំរវល់ខ្ញុំក៏សូមអរគុណដល់បងប្អូនអ៊ំពូមីងទាំងអស់និងបងប្អូននឹងប្រសងគ្រប់ព្រះអង្គដែលបាននៅក្នុងនេះដែរហើយសូមថ្លែងអំណរគុណដែលបានធ្វើការគ្រប់គ្រងដល់ខ្ញុំខ្ញុំអត់បានមើលខមមិនបានមើលអីទេបាទខ្ញុំអរគុណច្រើនហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាបាទសូមជម្រាបលាតាមប៉ុណ្ណេះអរគុណអរគុណខ្ញុំសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមអរគុណលោកសច្ចៈដែលបានចំណាយពេលវេលាចូលរួមជជែកជាមួយខ្ញុំហើយអរគុណជាអតិបមាហើយសូមជូនពរលោកសច្ចៈនិងក្រុមគ្រួសារឲ្យជួបប្រទះតែនឹងសុខភាពល្អសំណាងល្អបាទសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលាបាទសូមអរគុណបាទអូខេបងប្អូនខ្ញុំអានខមមិន2 3ទៀតខ្ញុំនឹងបញ្ចប់ការ live ខ្ញុំតែម្ដងពីព្រោះ2ម៉ោងជាងដែរហើយដូច្នេះខ្ញុំអត់នៅយូរប្រហែលទៀតទេបាទបងវឌ្ឍនាវឌ្ឍនាទេពនឹងគាត់បានសរសេរខមមិនជាយោបល់ល្អគាត់បានសរសេរថាបើតាមយោបល់របស់ខ្ញុំលោកហ៊ុនសែនចង់ចាប់លោកកឹមសុខាតាំងតពីគាត់ដេកអត់ចេញរយៈពេល6ខែមកម្លេះចង់និយាយថាតាំងពីលោកកឹមសុខានៅទីស្នាក់ការបកណាមិនបានជាគាត់មិនចាប់ពីព្រោះប្រជារាស្ត្រខ្មែរដែលគ្រប់គ្រងគាត់ជាច្រើននៅទីនោះដូច្នេះគាត់ចាំឱកាសពេលចាប់លោកកឹមសុខាស្ងាត់ស្ងាត់ហើយក៏រងចាំមើលអ្នកគ្រប់គ្រងនឹងចេញប្រតិកម្មដែរឬទេបើរឹតឬទេបើរឹតលោកកឹមសុខារឹតតែខ្លាំងមិនខុសពីពោះថ្លាន់លេបសັບបាទអរគុណនៅយោបល់ល្អនេះហើយយោបល់ល្អនេះគឺជាសំណួរមួយល្អហើយយើងនឹងពិចារណាហើយយើងនឹងនិយាយនៅប្រធានបទនឹងនៅពេលក្រោយអញ្ចឹងខ្ញុំទាញចុះទៅក្រោមវិញបាទបងគុយនាងគាត់បានសរសេរថាថ្ងៃទី29ដេកផ្ទះតែមួយថ្ងៃទេបងប្អូនបាទអរគុណគុយនាងបាទសំអូនគាត់ថាអត់យល់អ្នកថាកាត់ដីឲ្យយួន4ខែកាត់ដី4ខែឲ្យយួនតើអ្នកណាជាអ្នកកាន់អំណាចបាទអ្នកណាលោកហ៊ុនសែនសំអូនបាទអញ្ចឹងរឿងអ្វីក៏ដោយអានឹងប្រពែស៊ីបាយលៀបមាត់អីស្វាស៊ីបាយលៀបមាត់ប្រពែណារបបលោកហ៊ុនសែនគាត់ធ្វើនយោបាយខ្ញុំលើកសង្ស្គ្រឹតដដែលគេថាខលះគរុតិតលវរតិមនុញាមផលិតិសាធុសុកបេណាផោះសេដែមផនដែមអាសូតនដែមអវតវានគេថាមនុស្សកំហូចធ្វើកម្មអាក្រក់អបអោនលិមុខផងទាំងឡាយអំពើនោះឯងតែងផ្សព្វផ្សាយប៉ះពាល់ដល់កាយសាធុជនដោយយ៉ាងពីណោស៊ីចំណៃប្រពេរងក្តីកើតទុកធ្ងន់គឺត្រូវដំបងម្ចាស់យ៉ាងធ្ងន់ស្ទើរខ្សែជីវជននៃអាត្មា
អណព្យាសេវិសង្វតិយាអជារណេភោជនាមវិសាមវិសាមសភៈត្រិតរះចត្រិតរះចត្រណៃវិសាមលោកថាកិរិយាដែលមិនចាំស្ទាត់រមែងពឹសពលកិរិយាដែលមិនចាំស្ទាត់រមែងខូចប្រយោជន៍ភរិយាក្រមុំពឹសពលដល់ស្វាមីប្តីចាស់ចរានេះគឺជាអត្តបទសំស្ក្រិតមួយនៅក្នុងគាថាសំស្ក្រិតហ្នឹងលោកបានបញ្ជាក់ចឹងចឹងរបបលោកហ៊ុនសែនគាត់ជាអ្នកកាន់អំណាចគាត់បៀមឈាមព្រោះដាក់គេប៉ុន្តែគាត់ភ្លេចតែនៅពេលដែលគាត់យកឈាមទៅបៀមតម្រង់បើគាត់ព្រោះទៅដាក់គេអាឈាមហ្នឹងវាប្រឡាក់មាត់គាត់ហ្នឹងពេញនឹងឯងចឹងណាចឹងអ្វីដែលសម្អូនបានលើកឡើងខ្ញុំជូនជាយោបល់ប៉ុណ្ណឹងបាទជូនជាយោបល់ប៉ុណ្ណឹងអូខេជាងឈុនសំរងស៊ីស្អីគេទេជាងឈុនជានិយាយហ្មងជាងឈុនបាទជាងឈុនគាត់ចេះតែនិយាយស្មានហ្មងជាងឈុនបាទឥឡូវទុកឲ្យជាងឈុននិយាយចុះខ្ញុំមិនអានខមមិនគាត់ទេពីព្រោះជាងឈុនយើងដឹងស្រាប់ហើយតាំងតាពីដើមមកអញ្ចឹងខ្ញុំចង់បានអ្នកនិយាយនយោបាយខ្ញុំមិនចង់បានអ្នកនយោបាយទេបាទអរគុណអុយនាងបាទអរគុណអញ្ចឹងអរគុណបងប្អូនខ្ញុំសូមអនុញ្ញាតអរគុណចំពោះបងប្អូនកណ្ដាលកូនចាស់ដែលបានចូលរួមនៅក្នុងការ live ផ្ទាល់របស់ខ្ញុំកណ្ដាលខ្ញុំបាទជាមួយនឹងលោកសច្ចៈហើយអរគុណជាអតិបរមាចំពោះការយកចិត្តទុកដាក់តាមដានហើយនឹងជាពិសេសការជួយចែកចាយនៅវីដេអូ live របស់ខ្ញុំកណ្ដាលកន្លងមកនឹងពេលនេះហើយខ្ញុំកណ្ដាលខ្ញុំបាទគ្មានអ្វីតបស្នងសងគុណចំពោះបងប្អូនដែលបានចូលរួមនៅក្នុងការ like comment share ចែកនៅគំនិតយោបល់នឹងទេមានតែជូនពរដល់បងប្អូនជួបរំជាតិខ្មែរយើងទាំងអស់សូមឲ្យនាំគ្នាសាមគ្គីគ្នាឡើងតស៊ូឡើងហើយរឿងផ្ទាល់ខ្លួនរបស់យើងយើងធីបចោលយើងកវាត់ចោលយើងគិតជាតិយើងជាចម្បងហើយសូមឲ្យកូនខ្មែរព្រលឹងខ្មែរវិលត្រឡប់មកវិញជាពិសេសគឺព្រលឹងដូនតាពុកពែបរោះខ្មែរយើងសម័យអង្គរសូមឲ្យវិលមកសន្តិដ្ឋនៅក្នុងហរតីបេះដូងកណាកូនចាស់កូនខ្មែរនិងបងប្អូនកូនខ្មែរអ្នកស្នាហាជាតិទាំងអស់សូមឲ្យព្រលឹងដូនតាព្រលឹងគ្រប់សពដូនតាយើងទាំងអស់នឹងវិលមកសន្តិដ្ឋនៅក្នុងដូនតាយើងដើម្បីឲ្យគិតពីគូពីបញ្ហាជាតិពីបញ្ហាសកទេសដើម្បីធ្វើយ៉ាងណាក៏ដោយកុំឲ្យបាត់ព្រលឹងខ្មែរកុំឲ្យបាត់អត្តសញ្ញាណខ្មែរជារៀងរហូតតទៅជាពិសេសទេវតាឆ្នាំថ្មីបនាមបនាមអីបងប្អូនសូមឲ្យទេវតាឆ្នាំថ្មីបនាមនាមអីខ្ញុំភ្លេចសូមឲ្យទេវតាឆ្នាំថ្មីបីបាច់ថែរក្សាបងប្អូនជួបរំជាតិទាំងអស់គ្នាជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយយើងនាំគ្នាតស៊ូដោយអហិង្សាក្នុងគោលបំណងធ្វើពហិការនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះឯងពាក្យចុងក្រោយដេកផ្ទះឆ្នះស្អាតកូនខ្មែរឆ្លាតនៅផ្ទះឆ្នះឯងបាទសូមអរគុណសូមជម្រាបលា